រដ្ឋបាលខេត្តពោធិ៍សាត់បានប្រកពិធីប្រកាសចូលកាន់តំណែងក្រុមប្រឹក្សាស្រុកបាកានអាណត្តិ3នាព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2019ស្ថិតក្រោមអធិបតីភាពអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តអាយ៉ដាមម៉ូរ៉ាប្រធានក្រុមប្រឹក្សាខេត្តដោយមានការអញ្ជើញចូលរួមពីអាយ៉ដាមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តស្រុកលោកលោកស្រីអភិបាលរងខេត្តលោកអភិបាលស្រុកថ្នាក់ដឹកនាំមន្ទីរជំនាញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកមេឃុំនិងសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសារព317នាក់នៅសាលាស្រុកបាកានបន្ទាប់ពីលោកផៃលេងអភិបាលស្រុកបាកានបានអានរបាយការណ៍សង្ខេបនោះរួចមកយោងតាមអនុក្រឹត្យលេខ22អនក្របកចុះថ្ងៃទី25ខែមករាឆ្នាំ2019ស្ដីពីការកំណត់ចំនួនសមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌសម្រាប់អាណត្តិ3លោកខៀវចាយប្រធានក្រុមប្រឹក្សាស្រុកបាកានដែលទៅនឹងតែងតាំងថ្មីបានធ្វើការបញ្ញាចិត្តដូចតទៅ1យកអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យឲ្យមានការរីកចម្រើនឡើងតាមរយៈនយោបាយវិមជ្ឈការវិសាហមជ្ឈការយកអភិបាលកិច្ចល្អដើម្បីជំរុញកិច្ចអភិវឌ្ឍមូលដ្ឋាននិងផ្ដល់សេវាសាធារណៈឲ្យបានល្អឆ្លើយតបជាបណ្ដាបណ្ដានៅតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនយើង2គ្រប់សកម្មភាពក្នុងការអនុវត្តការងារយើងខ្ញុំត្រូវតែមានគណនីភាពផ្ទាល់ចំពោះប្រជាពលរដ្ឋនិងរាជរដ្ឋាភិបាលស្របតាមរដ្ឋធម្មនុញ្ញច្បាប់និងលិខិតបទដ្ឋាននានា3ខិតខំពង្រឹងធ្លុងសាមគ្គីភាពឯកភាពផ្ទៃក្នុងទាំងក្នុងជួរក្រុមប្រឹក្សាទាំងក្នុងជួរគណៈអភិបាលសម្ដៅឲ្យមានភាពជោគជ័យក្នុងការអនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិ6ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំអាយ៉ដាមម៉ៅធូនិនបានផ្ដាំផ្ញើដល់ក្រុមប្រឹក្សាស្រុកនិងគណៈអភិបាលស្រុកសម្ដៅធ្វើយ៉ាងណាបំពេញគ្រប់ភារកិច្ចនិងតម្រូវការរបស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋដោយមិនស្ដាយស្រណោះពេលវេលានិងកម្លាំងកាយកម្លាំងចិត្តទោះគ្រប់កលៈទេសៈណាក៏ដោយត្រូវបំពេញនៅសំឡងពោនឹងការចាំបាច់របស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលលោកជាម្ចាស់ឆ្នោតបើគ្មានលោកយើងអត់មានទូនីតិនិងមុខតំណែងដែលរដ្ឋប្រគល់ឲ្យក្នុងពេលនេះទេអាយ៉ាដាមសូមឲ្យថ្នាក់ដឹកនាំរបស់យើងទាំងអស់គ្នាត្រូវប្រើប្រាស់ទូននីតិឲ្យសមស្របទៅនឹងអ្វីដែលជាជំនឿនិងទំនុកចិត្តរបស់ប្រជាពលរដ្ឋដែលលោកផ្ញើសេចក្តីសង្ឃឹមមកលើយើងអាយ៉ាដាមបានថ្លែងទៀតថាសមាជិកក្រុមប្រឹក្សាស្រុកអាណត្តិ3ត្រូវបន្តដឹកនាំស្រុកបាកាននិងបន្តអភិវឌ្ឍមូលដ្ឋានឲ្យមានការរីកចម្រើនលើគ្រប់វិស័យបន្ថែមទៀតត្រូវយកចិត្តទុកដាក់បំពេញភារកិច្ចដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋនិងសម្រេចបាននូវសមិទ្ធផលថ្មីៗក្នុងរយៈពេល5ឆ្នាំខាងមុខនេះសមាជិកភាពក្រុមប្រឹក្សាស្រុកទាំងអស់ត្រូវខិតខំពង្រឹងស្មារតីសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អក្នុងក្រុមប្រឹក្សាគណៈអភិបាលមន្ត្រីរាជការនិងកងកម្លាំងសមត្ថកិច្ចដើម្បីលើកកម្ពស់ការទទួលខុសត្រូវភាពម្ចាស់ការក្នុងការបំពេញទូនីតិភារកិច្ចសម្ដៅអភិវឌ្ឍមូលដ្ឋានក្នុងការឆ្លើយតបតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនអាយ៉ាដាមសូមឲ្យមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ខិតខំកសាងនិងអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឲ្យស័ក្តិសមជាអ្នកបន្តវេនដ៏ល្អសម្រាប់ប្រទេសតាមរយៈការម្ដងម្ដានៅវប្បធម៌កតញ្ញូនិងចរិតជាតិនិយម។